សូមស្វាគមន៍មកកាន់វគ្គបន្តបាទនៃការសិក្សាអំពី Python Programming Language ហើយនៅក្នុងវគ្គចាស់គឺយើងបានធ្វើការ upload បាន file របស់យើងបានជោគជ័យបាទយើង post បានជោគជ័យក៏ប៉ុន្តែបងមិនទៅចាំតែនៅតែមិនសុវត្ថិភាពបាទពីព្រោះថាពីណាក៏អាច delete កើតពីណាក៏អាចធ្វើឲ្យកើតមិនអញ្ចឹងបាទពីព្រោះនៅក្នុង upload នេះគឺយើងអត់មានបាន set account យើងបាន set password set username ឲ្យបានទៅយើងអត់មានហើយការ upload របស់យើងគឺ upload នេះគឺជាលក្ខណៈមួយ automatic upload បាទយើងអត់មាន username អត់មាន password អីធំទៅហើយម្ដងទៀតបាទអត់សុវត្ថិភាពទេហើយបើខ្ញុំ execute ទៅលើបាទនេះគឺជា code វគ្គចាស់ទេបើខ្ញុំ execute លើគឺវា upload អញ្ចឹងមើលវា upload ចូលមកអញ្ចឹងអូខេអត់សុវត្ថិភាពទេអ្វីដែលអញ្ចឹងនៅក្នុងវគ្គនេះបាទគឺខ្ញុំនឹងធ្វើការបង្កើតបាន which is account នៅក្នុង HTTP file server របស់យើងហើយខ្ញុំនឹងធ្វើការ execute run នៅខ្មែរ Python ឲ្យបងប្អូនមើលបន្តិចទៀតប្រាប់ថាអូខេធ្វើអីក៏លេងកើតដែរពេលនេះដល់តែមាន username ឬ password បានយើងអាច access នៅ role information ដែលនៅក្នុង HTTP file server របស់យើងបានអូខេអញ្ចឹងដើម្បីយើង set យើងបង្កើតនៅ create account បាទ which is នៅក្នុង HTTP file server របស់យើងនេះបាទគឺបងប្អូនចូលមកកាន់ menu ហើយចូលមកកាន់ other option click ចូលមកកាន់ which is user account ហើយនៅក្នុងនេះបងដែរបងប្អូនត្រូវបង្កើត account ថ្មីបាទដោយ which is add account ហើយនេះបងដែរគឺ username បងប្អូនគ្នាបាទ username នេះគឺនៅពេលដែលបងប្អូនវាយនៅ username គឺបងប្អូនត្រូវតែចាំបាទusername នេះដូចជា username Facebook account របស់យើង username Google account របស់យើងដែរបាទនៅពេលដែលបងប្អូនវាយគឺត្រូវតែចាំបើអត់ចាំគឺប្រកាសជាចប់ឡើយខ្ញុំនិយាយថាសុកប៉ុណ្ណឹងទៅចុះនិយាយថាសុកហើយបន្តមកទៀតខ្ញុំនឹងធ្វើការដាក់នៅ password which is going to be ខ្ញុំនិយាយថាសុក1 2 3បាទអញ្ចឹង username ខ្ញុំនិយាយថាសុក password ខ្ញុំនិយាយថាសុក1 2 3បាទធម្មតាហើយចុងក្រោយគេបើយើងបង្កើត account នេះបាទគឺយើងត្រូវតែ click ទៅលើ apply ដើម្បី apply ចូលមកកាន់ setting របស់យើងនេះ apply click OK ឥឡូវនេះគឺនៅតែអត់ទាន់ work ចឹងបាទនៅតែមិនទាន់ work ចឹងយើងអាចធ្វើអីក៏បានអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែ change នៅ permission នៅក្នុង upload folder របស់យើងនេះហើយយើង right click ទៅលើ upload ហើយចូលមកកាន់ property ដែលនៅខាងក្រោមហើយឥឡូវនេះគឺវា load នៅក្នុង which is នៅក្នុង permission which is ទាំង3 rule របស់យើងនេះមាន access delete ហើយ upload នេះគឺអ្វីយើងត្រូវធ្វើបើយើងត្រូវតែធ្វើការបដូរនៅ account ពី which is ពីណាក៏អាចប្រើបានទៅកាន់ account ដែលយើងwhich is account ដែលយើងបានបង្កើតមុនហ្នឹងអញ្ចឹងយើងចូលមកកាន់ access នេះបើយើងបដូរវាពី anyone ទៅកាន់នេះគេទៅកាន់ sock account ដែលយើងបានបង្កើតហើយយើងទៅធ្វើឲ្យដូចគ្នាចំនួន3 rule នេះច្បាប់ទាំង3មាន access delete upload អញ្ចឹងយើងធ្វើ access ហើយយើងចូលមកកាន់ delete យើងធ្វើឲ្យដូចគ្នាអូខេហើយចុងក្រោយគឺ complete បាទ click ទៅលើ apply ហើយ click OK ដើម្បី change the raw setting ឥឡូវនេះខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនបានឃើញនេះព្រោះនៅពេលដែលខ្ញុំបើកចូលមកកាន់ហោះលើគឺវាត្រូវការ username វាត្រូវការ password ឃើញទេបាទបើអត់មាន username អត់មាន password គឺមិនអាច access នៅ web ហ្នឹងបានទេបាទអាហ្នឹងអញ្ចឹងហើយខ្ញុំ wipe username ជា sock password ជា1 2 3ខ្ញុំអាច access ចូលមកបានហើយពីយ៉ាងណាមិញបាទឃើញថាអត់ទាន់មាននៅ folder which is យើងមាននៅ software យើងមាននៅ upload ក៏មិនតែយើងអត់មាន file ឥឡូវនេះខ្ញុំចង់បញ្ជាក់បន្តិចពីព្រោះខ្ញុំអត់ទាន់សរសេរ code នៅក្នុងការដែលយើង upload ដោយប្រើនៅ username password ក៏ប៉ុន្តែខ្ញុំចង់run នៅ code វគ្គចាស់បន្តិចនេះគឺជា code វគ្គចាស់បាទខ្ញុំអត់ទាន់បានសរសេរឬ change អីទេបាទខ្ញុំទុកដដែលហើយខ្ញុំនឹងធ្វើការ run តេស្តបន្តិចបងប្អូនមើលថាតើវាមាននឹងអីកើតឡើងពីព្រោះនៅក្នុងវគ្គចាស់ខ្ញុំបាននិយាយថា lag ដែលវា load ឡើងមកគឺ200មានន័យថាវាបាទមានន័យថាយើង upload succeed មិនអញ្ចឹងក៏ប៉ុន្តែឥឡូវបើសិនខ្ញុំ execute run ឥឡូវគឺវានិយាយថា401ហ៎បាទនៅក្នុង console Python និយាយថា401ហើយបើយើងចូលមកកាន់ HTTP file server ឥឡូវវានិយាយថា upload file for khmer.txt not allow ហើយវានិយាយថា upload file khmer.txt អញ្ចឹងមានន័យថាវា block ដោយសារតែនៅពេលដែលយើងព្យាយាម upload បាននៅ file របស់យើង
ចូលមកកាន់ HTTP file server ដែលជាកន្លែង folder upload នេះគឺវា block ដោយសារតែយើងត្រូវតែវាជាយើងត្រូវតែមាន username password which is authentication which is ការដែលវាជាយើង sign in មិនចឹងអានោះភាសាអង់គ្លេសគេនិយាយថា which is authentication បាទដូច្នេះហើយគឺត្រង់ហ្នឹងគឺយើងនៅក្នុង Python នេះបាទគឺយើងត្រូវបន្ថែមកូដបន្តិចទេតាមនិយាយទៅតាមមួយម៉ាត់តែ clear ចុងក្រោយ paper list បាទអញ្ចឹងកន្លែងនេះគឺយើងនិយាយថា which is bla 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 model ហើយក៏ទៅយើងក្រោយ which is បន្ទាប់ពីfile កន្លែងនេះបាទទម្រង់ផ្ដាច់កន្លែងនេះយើងនិយាយថា comma បន្តិចនិយាយថា comma ហើយនិយាយថា which is going to be authentication បាទហើយ authentication នេះផងដែរបាទ return ទៅកាន់ list បាទកន្លែងនេះso ពេលទៅកន្លែងនេះ return ទៅកាន់ true pole បាទso ពេលទៅ which is យើងបាននៅ fantasy ហើយនៅក្នុង fantasy ផងដែរបាទគឺខ្ញុំនឹងធ្វើការវាយដាក់ថា which is document ទី1បាននិយាយអំពី username អញ្ចឹង username យើងបានបង្កើត account គឺ which is sock អញ្ចឹងបើនិយាយ sock ហើយទី2គឺ which is password អញ្ចឹងកន្លែងនេះមានថា which is sock 1 2 3អូខេឥឡូវនេះដោយសារតែកន្លែងនេះបាទដោយសារតែយើងមាននៅ authentication យើងមាននៅ username យើងមាន password របស់យើងបានតាមធ្វើឥឡូវនៅពេលដែលយើងព្យាយាម upload នៅ file របស់យើងនេះចូលមកកាន់ HTTP file server នេះគឺវាប្រកាសជាអនុញ្ញាត 100% បាទវាប្រកាសជាអនុញ្ញាតឥឡូវយើងបង្កើតនៅ message បន្តិចនៅខាងក្រោមនេះដោយសារតែ register to code នេះបាទ return ទៅកាន់ពីមុនហ្នឹងឯនឹងមុនវីដេអូគឺខ្ញុំបាននិយាយថា200មានន័យថាវា succeed ហើយ401ចុយ401 403ឬ407មានន័យថាវា error អញ្ចឹងយើងឥឡូវយើងបង្កើតនៅ if statement បន្តិចនៅខាងក្នុងនេះហើយយើងនិយាយថា if web .statute code is equal ទៅកាន់200កន្លែងនេះធ្វើការ print out នៅ message បន្តិចនិយាយថា is going to be upload file complete លក្ខណៈមួយ sample ហើយយើងអាចយើងនិយាយថា all is going to be upload file លក្ខណៈមួយយើងបាទហើយអញ្ចឹងបើសិនជាកូដដែលយើងបានទទួលនៅពេលដែលយើងព្យាយាម upload នេះបាទបើសិនយើងបានទទួល200មែនគឺនិយាយថាវានឹងធ្វើការ print នៅក្នុង console និយាយថា upload complete file complete នេះក៏ប៉ុន្តែបើមិនអញ្ចឹងទេបើ copy 200មានន័យថាយើង upload file អញ្ចឹងវានឹងធ្វើការនិយាយថា upload file ក្នុងអីចឹងធម្មតាអូខេហើយឥឡូវនេះបាទខ្ញុំនឹងធ្វើការ execute នៅ Python ម្ដងទៀតហើយខ្ញុំនឹងធ្វើការតេស្តឲ្យបងប្អូនបានឃើញអស់គ្នាឡើយនេះខ្ញុំ clear នៅ slot នេះបន្តិចអូខេខ្ញុំ click ទៅលើ Khmer which is Khmer Python ហើយវានិយាយថា upload file complete បាទដោយសារវាបានទទួលនៅ code សូមពេលវាបានទទួលនៅ which is statue វា200ប៉ុន្មានអញ្ចឹងហើយនិយាយថា upload file complete ទៅយើងហើយនៅក្នុងនេះពិតជាត្រូវមែនបាទនៅក្នុង HTTP file server នេះ upload Khmer uploading Khmer which is fully upload បាទ request for upload ហើយក៏វាមាននៅ which is sock ឈ្មោះ which is account ដែរ which is represent អំពី authentication អ្នកដែលព្យាយាម upload នៅ file ហ្នឹងបាទនេះគឺជា file ដែល upload ហើយនេះគឺជាអ្នកដែលព្យាយាម upload នៅ file ហ្នឹងហើយនៅពេលដែលវា upload បញ្ចូលនេះគឺវានឹងធ្វើការ pop load នៅ text មួយទៀតឡើងមកនៅខាងក្នុងនេះបងប្អូនចាំថានេះគឺជា file ដែលយើងព្យាយាម upload យើង upload បាន complete នៅបាទយើង upload complete បាទចូលមកកាន់ upload folder នេះហើយខ្ញុំ execute នៅ khmer.txt នេះលើគេនិយាយថា hello Cambodia hello world គេត្រឹមត្រូវអូយចុះ txt នេះមកពីណា txt នេះគឺមានន័យថាអ្នកដែល which is sign in នៅ which is authentication បាទហើយបើសិនជាខ្ញុំ execute បាននៅ hff.command នេះលើនៅខាងក្នុងហ្នឹងគឺវាគ្រាន់តែជាពាក្យបញ្ជាក់ប្រាប់ថានរណាដែល upload នៅ file ហ្នឹងឧទាហរណ៍ថា khmer.txt upload by sock គេនៅក្នុងនេះវានិយាយថា khmer.txt upload by sock អញ្ចឹងមានន័យថា khmer.txt នេះ
ដែលជា file នេះគឺ upload by which is user sock បើ user sock ហើយ user sock នេះគឺ which is អ្នកដែល sign in authentication នេះបាទខ្ញុំគិតថាសម្រាប់អ្នកដែលយល់គឺយល់ប៉ុន្តែអ្នកដែលយល់អ្នកដែលមិនយល់វាតឹងវាពិបាកបញ្យល់បន្តិចប៉ុន្តែបើសិនជាបងប្អូនអត់បងប្អូននៅមានចម្ងល់បាទបងប្អូនអាច comment នៅខាងក្រោមខ្ញុំព្យាយាមជួយបញ្យល់ប៉ុន្តែខ្ញុំជឿថាខ្ញុំបញ្យល់អស់ហើយបាទប្រហែលជាអត់មានអីទៀតសំខាន់នៅក្នុងនេះគឺមានបាទគឺមានន័យថាអញ្ចឹង Khmer.txt ដែលខ្ញុំព្យាយាម upload នេះបាទ Khmer.txt នេះ file យើងបាន upload នេះបាទគឺ which is upload by sock ហើយ sock ហ្នឹងគឺ which is អ្នកដែល sign in នៅ authentication នេះបាទហើយក៏ដូចជា account ដែលយើងបានបង្កើតនៅក្នុងហ្នឹងនិយាយទៅនៅក្នុង HTTP file server ហ្នឹងនិយាយទៅពីមុនហ្នឹងយើងមិនបានបង្កើតនៅ account មួយនៅក្នុង HTTP file server មិន sock មិនអញ្ចឹងបាទអញ្ចឹងអ្នកដែល upload ហ្នឹងគឺ sock ហ្នឹងឯងនិយាយទៅមានអាណាទៀតមានយើងហ្នឹងឯងបាទយើង sock ហ្នឹងឯងនេះបាទកន្លែងហ្នឹងឯងកូនហ្នឹងនិយាយទៅអញ្ចឹងមានន័យថា sock ហ្នឹងគាត់ sign in authentication ហើយគាត់វាយ username វាយ password ហើយគាត់ upload ទៅនៅអីគេបាទគាត់ upload នៅ Khmer.txt នេះដែលជា text នេះអានេះអញ្ចឹងអូខេអញ្ចឹងសារបងប្អូនបានយល់ហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ